របៀបប្រចាំប្រទេសជាអ្នកវឹកហាត់សម្ដែងភាពយន្តជាអ្នកដែលមានទេពកោសល្យកាយសម្បទាក៏មានប្រើប្រាស់អាវុធដែលគ្មានមុខមុតប្រើប្រាស់អាវុធដែលមានមុខនៅចំពោះមុខគឺការប្រើប្រាស់អាវុធដែលគ្មានមុខអាវុធដែលមានដែលគ្មានមុខនេះគឺមានរបៀបគៀបស្រូវ របៀបគៀបខ្នោតរបៀបគៀបស្រូវខែលដំបងវែងខ្លីការប្រើប្រាស់អាវុធដែលគ្មានមុខមុតនេះយើងហាត់ស្ទាត់ជំនាញដើម្បីយកមកសម្ដែងជូនទស្សនានៅក្នុងនាទីដ៏ល្អត្រកាលខ្ញុំធ្លាប់ឮថាយុទ្ធគុណដូនតាខ្មែរមិនអោយស្រីស្រីហាត់ឡើយស្រីស្រីមិនមែនជាអ្នកហាត់យុទ្ធគុណនោះឡើយការពិតនេះសុខសត្វតែការនិយាយលេងសើចតែប៉ុណ្ណោះយើងមើលប្រាសាទបន្ទាយស្រី ប្រាសាទបន្ទាយស្រីគឺពោរពេញទៅដោយស្ត្រីភេទ រីឯយុទ្ធគុណកីឡាកររបស់យើងក៏មានកីឡាការិនីមកចូលរួមហាត់ដូចគ្នាដែរ។